ពន្តនឹងបេសកកម្មរបស់ប្រ მო ទរដ្ឋភិបាលកម្ពុជានៅក្នុងទីក្រុងសេអ៊ូនៃប្រទេសកូរ៉េឬក៏សាធរណរដ្ឋកូរ៉េរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2022នៅក្នុងនាមធ្វើជាសហប្រធាននៃកិច្ចប្រជុំកម្ពុជាសន្តិភាពពិភពលោកឆ្នាំ2022ក៏ដូចជាការទទួលនៅពានរង្វាន់សន្តិភាពសហគមន៍ដែលទទួលបាននៅសាធរណរដ្ឋកូរ៉េគឺទទួលបាននៅជោគជ័យដ៏ត្រចះត្រចង់ទាំងទាំងជាមួយនឹងការបង្ហាញជូននៅមុត គណៈភិបសម្រាប់មេដឹកនាំកម្ពុជាសម្ដេចឯកឧត្តមនយោបាយរដ្ឋមន្ត្រីព្រឹត្តិការនេះគឺជាព្រឹត្តិការជាប្រវត្តិសាស្ត្រដែលប្រមុខរដ្ឋាភិបាលកម្ពុជាគឺជានិមិត្តរូបនៃសន្តិភាពពិភពលោកនៅក្នុងដំណើរទស្សនកិច្ចយ៉ាងសំខាន់នៅក្នុងរយៈពេល4ថ្ងៃនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េនេះគឺសម្រាប់បានជួបជុំយ៉ាងប្រចាំត្រចង់ដែលមានចំនួនដាច់វិឡាយមួយចំនួនដូចជាការជួបពិភាក្សាកាងយា ទ្វីបគីរវាងសំណេចតជោនាយរដ្ឋមន្ត្រីជាមួយនឹងអៃដាំមូនជាអ៊ីនដែលជាប្រធានតបដីនៃសាធារណរដ្ឋកូរ៉េក៏ដូចជាជំនួបជាមួយនឹងអៃដាំបាន់គីមូនដែលជាអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិនិងប្រធានសភាជាតិកូរ៉េរួមជាមួយនឹងអសរាជជនចន់ផ្ពោះជាច្រានរូបទៀតដែលក្នុងន័យធ្វើយ៉ាងណាស្វះស្វ័យរកនូវសន្តិភាពទាំងសន្តិភាពអចិន្ត្រៃយ៍នៅកូរ៉េទី2គឺឧបតវិបកូរ៉េ ជាពិសេសនោះគឺការស្វែងរកនៅសន្តិភាពនៅក្នុងតំបន់និងពិភពលោកទាំងមូលដូច្នេះនៅក្នុងថ្ងៃនេះគឺនឹងមានការបង្ហាញជួនបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងមតិកៈភាពរបស់ប្រជាពលរដ្ឋកម្ពុជាដែលសំដេចក្នុងនាមជីមេដឹកនាំកម្ពុជាត្រូវបានពិភពលោកទទួលស្គាល់ថាជីមេដឹកនាំឆ្នើមមួយរូបដែលបានខិតខំប្រឹងប្រែងមិនសម្រាប់តែសន្តិភាពនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេបន្ថែមពិសេសជាងនេះទៅទៀតគឺសន្តិភាពតាមប្រពិភពលោក